ចឹងថ្ងៃនេះខ្ញុំប្រាប់គ្នាយើងអំពីរបៀបក្នុងការដាក់លុយចូល account OKX គឺយើងអាចទិញបានទិញកាក់ពីគេ USDT គឺយើងអាចចូលទៅកាន់ OKX នេះមកចឹងយើងចូលទៅកាន់នេះអានេះមកបាទហើយគឺយើងពាក្យឃើញទេ P2P ហ្នឹងយើងចុចរូបហ្នឹងមករូបមនុស្សហ្នឹងចឹងកន្លែងនេះយើងមានទិញនិងលក់បើសិនយើងចង់លក់កាក់យើងលក់កន្លែងនេះហើយយើងរកមើលតម្លៃឡយើងលក់ទៅហើយ buy យើងទិញមកបាទហើយឧទាហរណ៍ខ្ញុំចង់ទិញ100ដុល្លារឬក៏អីខ្ញុំរកតម្លៃណាដែលល្អខ្ញុំទិញមកបាទចឹងអានេះខ្ញុំទិញនៅក្នុងតម្លៃ100ដុល្លារបាទវាលក់តែ1រៀលទេក្នុង1ដុល្លារហ្នឹងហើយទិញប៉ាក់មកដាក់100ដុល្លារផ្លឹបចុច buy មកបាទហើយយើងចូលឆែកមើលថាគេ ABA ឬក៏មិនយើងអាចចូលឆែកមើលបានហើយនេះ ABA អញ្ចឹងគ្នាយើងចុចកន្លែងនេះមកហើយហើយគ្នាយើងនេះចុចកន្លែង scan to pay នេះដើម្បីគេយក QR code ពីគេចុច save ផ្លឹបមកយើងចូលទៅ scan លុយឲ្យគេហើយកន្លែងនេះខ្ញុំសុំបិទតិចដោយសារខ្ញុំបាញ់លុយឲ្យគេអញ្ចឹងណាបាញ់ពី ABA ទៅលុយរបស់គេសុំបិទតិចបាញ់អញ្ចឹងមកបាទហើយយើងដាក់100ផ្លឹបមកខ្ញុំសុំបិទលេខកូដតិចបាទខ្ញុំបាញ់ transfer ឲ្យគេហ្នឹងហើយងាយងាយបាទងាយងាយហើយយើងបាញ់ហើយយើងចាំតិចសិនបាទយើងចាំឲ្យវាលោតទៅនេះហើយយើងចុចថតយើងចុចថតមួយមកហើយមើលត្រឹមត្រូវកុំចាចុចពេលដែលទិញពីគេកុំចុច cancel ចុច cancel order យ៉ាត់ស្បៃយើងថតចឹងហើយយើងចូលទៅកាន់ app OKX របស់យើងយើងចុចខ្វែងហើយតោះមកនេះយើងចុចនេះចុចថតមកហើយយើងបាន save ផ្លឹបចឹងមកនេះហើយចុច submit ចឹងមកហើយយើងចុចអានេះមួយមកនេះផ្លឹបចឹងមកហ្នឹងហើយហើយហាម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 ចុចកន្លែងនេះនេះ cancel order ហាមឲ្យសោះហើយយើងអាច chat ទៅគេបានសួរគេហើយនៅអញ្ចឹងទៅយើងដាក់ដុំអញ្ចឹងទៅហើយបើសិនជាគេតម្លាក់ QR code ឲ្យយើងឯនេះឥឡូវបានទេថៃចុចផ្លឹបចឹងមក submit មកបាទហើយបើសិនគេតម្លាក់ QR code តាម chat កុំបាញ់អីគេយ៉ាគេបោកហើយចឹងទិញតែប៉ុណ្្នឹងមកយើងបានហើយនេះមិញខ្ញុំបាញ់ទៅ100ដល់លុយខ្ញុំឡើងទៅវិញហ្នឹងបាទអញ្ចឹងបើសិនជាយើងចង់ទិញកាក់អីនេះយើងអាចទិញតាមអ្នកយើងបានហើយកុំភ្លេចដាក់នេះឡើយនេះ USDT ហ្នឹងហើយហើយបើសិនជាយើងចង់លក់កាក់វិញយើងអាចអ្នកឡែង share ហើយឡែង select payment នេះយើងអាច payment យើងចុចកន្លែងហ្នឹងមកដើម្បីរើសធនាគារនៅមាន ABA មាន ACLEDA មានអីចឹងណាហ្នឹងហើយតែទុកតែខ្ញុំប្រើ ABA ខ្ញុំដាក់ ABA ថិចចឹងមកបាទហើយយើងនេះមកបាទហើយចឹងយើងអាចមើលបានវាបើសិនជាយើងនៅខ្មែរយើងដាក់ ABA មកបាទហើយវារត់ទៅ ABA ទាំងអស់នេះឃើញនេះមាន ABA មានអីឃើញទេចឹងយើងអាចបាញ់ទៅបានបាទនេះយើងលក់កាក់វិញបើសិនយើងចង់លក់លក់បានណាហ្នឹងហើយលក់បានឥឡូវខ្ញុំចង់លក់ចង់លក់100មិញបាទចាំខ្ញុំរកណាគេលក់រៀងធូធូនេះមិនលក់សាបើសិនយើងនេះទេវាអាចនឹងខាតហើយយើងចុចលក់យើងគ្រាន់ចុចលក់ហើយយើងពេលដែលយើងទទួលបានលុយចូលកុងយើងហើយចាំយើងចុច complete ហ្នឹងហើយជៀសវាងអឺអត់តបានលុយយើងចុចថាគេបាញ់លុយហើយអញ្ចឹងណាហ្នឹងតែហ្នឹងខ្ញុំនឹងបញ្យល់ឲ្យយើងនៅវីដេអូក្រោយរបៀបលក់កាក់វិញពេលដែលយើងបានលុយចំណេញអីយើងចង់លក់កាក់ដកលុយចូលកុងយើងអីហ្នឹងហើយអញ្ចឹងងាយងាយស្រួលៗអញ្ចឹងខ្ញុំបានប្រាប់ឲ្យយើងអំពីរបៀបទិញកាក់ដាក់ចូល account យើងហើយហ្នឹងហើយហើយប៉ុណ្្នឹងបាទងាយងាយអញ្ចឹងមានតែប៉ុណ្្នឹងទេបាទ។